សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សម្ដែងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃច័ន្ទទី19ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការី VOA សម្ដែងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះនាងហុងចិនដាសូមជូនដើមរឿងព័ត៌មានសំខាន់មានការធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនសែននិងលោកស្រីអង្សានស៊ូជីក្នុងអំឡុងពេលនៃកិច្ចប្រជុំអាស៊ាននៅទីក្រុងស៊ីដនី លោកត្រាំនិយាយវាប្រហាររដ្ឋអាជ្ញាពិសេសថាលំអៀងលក្ខណៈនយោបាយក្នុងការស៊ើបអង្កេតលើការជ្រៀតជ្រែករបស់រុស្ស៊ី ការស្ទង់មតិក្រោយការបោះឆ្នោតបង្ហាញថាលោកពូទីនទទួលបានជ័យជំនះយ៉ាងងាយស្រួលក្នុងការបោះឆ្នោតប្រធានាធិបតីរុស្ស៊ីនៅក្នុងការផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍អំពីឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាថាការលើកឡើងរបស់លោកហ៊ុនសែនរឿងលោកជុនច័ន្ទបុត្រនិងលោកកែមលីគឺជាការប្រមាថមួយហើយពីរដ្ឋធានីវ៉ាស៊ីនតោនមានកិច្ចសម្ភាសន៍ភាគទី2ជាភាគបញ្ចប់ជាមួយលោកអ៊ុងរិទ្ធីនិងលោកជាកំលីប្រធាននិងអនុប្រធានគណៈបក្សសង្គ្រោះជាតិអាមេរិកថាគណៈដឹកនាំគណៈបកនេះកំពុងរៀបចំយុទ្ធសាស្ត្រជួយបង្កើនសកម្មភាពអ្នកគាំទ្រនៅថ្នាក់មូលដ្ឋានស្របពេលដែលថ្នាក់ដឹកនាំធ្វើសកម្មភាពការទូតនៅក្រៅប្រទេសសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងកិច្ចសម្ភាសន៍ក្រោយព័ត៌មានអន្តរជាតិដែលជូនដោយនាងហុងចិនដាសូមជឿនចិនដាបាទចាសសូមអរគុណលោកពូជីនលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington បាតុករបានប្រមូលផ្ដុំគ្នាដើម្បីតវ៉ាប្រឆាំងនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៃប្រទេសកម្ពុជានិងលោកស្រីអង្សានស៊ូជីជ័យលាភីពីរង្វាន់ Nobel ដែលជាមេដឹកនាំប្រទេសមីយ៉ាន់ម៉ាបាតុកររាប់ពាន់នាក់បាននាំគ្នាតវ៉ានៅតាមដងផ្លូវនានាក្នុងទីក្រុងស៊ីដនីកាលពីថ្ងៃសៅរ៍ដើម្បីតវ៉ានឹងមេដឹកនាំអាស៊ីអាគ្នេយ៍ដែលជួបប្រជុំគ្នាក្នុងកិច្ចប្រជុំកំពូលអាស៊ានអ្នកតវ៉ានឹងអង្គការសិទ្ធិមនុស្សបានចោទប្រកាន់របបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាបានរំលោភបំពានសិទ្ធិមនុស្សលោកហ៊ុនសែនក៏បានគំរាមប្រើប្រាស់ហិង្សាលើក្រុមអ្នកតវ៉ានៅមុនពេលមកដល់ទីក្រុងស៊ីដនីផងដែរលោកហុងលីមដែលជាតំណាងរាស្ត្រនៃរដ្ឋ Victoria នៃគណៈបកពលករបានចោទលោកនាយករដ្ឋមន្ត្រីអូស្ត្រាលី Malcolm Turnbull ថាបានបិទភ្នែកបំមើលការរំលោភបំពានសិទ្ធិមនុស្សដោយនិយាយថាដៃជាច្រើនដែលលោក Turnbull បានចាប់កាលពីថ្ងៃសៅរ៍ថ្ងៃអាទិត្យនិងថ្ងៃច័ន្ទគឺជាដៃដែលប្រឡាក់ពោពេញទៅដោយឈាមលោក Shawfield Cole Islam នៃអង្គការ Rohingya ភូមិអូស្ត្រាលីបាននិយាយថាយើងមកទីនេះនៅក្នុងថ្ងៃនេះជាការសាមគ្គីគ្នាក្នុងចំណោមសហគមន៍របស់យើងមកពីអាស៊ីអាគ្នេយ៍ដែលកំពុងប្រឈមនឹងការគ្រប់គ្រងបែបផ្ដាច់ការនិងការប្រឡាយពូជសាសន៍ជាពិសេសចំពោះសហគមន៍ Rohingya តែម្ដងផ្ទាំងបដាដែលលើកឡើងដោយអ្នកតវ៉ាបានបង្ហាញពីរូបភាពរបស់លោកស្រីអង្សានស៊ូជីមានពុកមាត់ដែលគេប្រដូចលោកស្រីទៅនឹងមេដឹកនាំផ្ដាច់ការអាល្លឺម៉ង់ហ៊ីតលែរហើយបានស្នើឲ្យលោកស្រីប្រគល់ពានរង្វាន់ណូបែលទៅម្ចាស់ដើមវិញលោកស្រីត្រូវបានគេដកហូតយកពានរង្វាន់មួយចំនួនវិញរួចទៅហើយដោយសារតែយុទ្ធនាការយោធាលោកស្រីអង្សានស៊ូជីត្រូវបានរដ្ឋាភិបាលប្រចាំប្រទេសនិងអង្គការសិទ្ធិមនុស្សចោទប្រកាន់ថាមិនបានធ្វើអ្វីទាំងអស់ដើម្បីបញ្ឈប់យោធាមីយ៉ាន់ម៉ាពីការបង្ក្រាបដ៏ឃោរឃៅទៅលើជនជាតិអំបូររ៉ូហីងយ៉ាដែលកាន់សាសនាអ៊ីស្លាមនៅប៉ែកខាងលិចនៃប្រទេសមីយ៉ាន់ម៉ាមនុស្សជាច្រើនបានហៅសកម្មភាពនេះថាជាយុទ្ធនាការបោសសម្អាតជាតិសាសន៍កាលពីថ្ងៃសៅរ៍មេធាវីអូស្ត្រាលីមួយក្រុមបានព្យាយាមឲ្យមានការកាត់ទោសលោកស្រីអង្សានស៊ូជីចំពោះបទចោទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិក៏ប៉ុន្តែលោក Christian Porter អគ្គរដ្ឋអាជ្ញាអូស្ត្រាលីបានបដិសេធមិនទទួលយកសំណើផ្លូវច្បាប់របស់ពួកគេដោយនិយាយថាលោកស្រីអង្សានស៊ូជីមានអភ័យឯកសិទ្ធិពេញលេញដោយរួមទាំងអភ័យឯកសិទ្ធិលើឯកសារតុលាការផងដែរលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកំពុងតែនិយាយវាយប្រហារទៅលើរដ្ឋអាជ្ញាពិសេសគឺលោករ៉ូបឺតមូលឺដែលចោទប្រកាន់លោកថាមានលក្ខណៈលំអៀងខាងនយោបាយនៅក្នុងការស៊ើបអង្កេតរបស់ខ្លួនទៅលើការជ្រៀតជ្រែករបស់រុស្ស៊ីនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកឆ្នាំ2016និងស៊ើបអង្កេតទៅលើថាតើលោកត្រាំបានរារាំងដល់ការរកយុត្តិធម៌តាមរយៈការព្យាយាមបង្អាក់ដល់ការស៊ើបអង្កេតនេះដែរឬទេលោកត្រាំបាននិយាយក្នុងសារបង្ហោះលើបណ្ដាញសង្គម Twitter ថា
ហេតុអ្វីបានជាក្រុមការងាររបស់លោក Mueller មានសមាជិកចំនួន13នាក់សុទ្ធតែជាសមាជិកគណៈបកប្រជាធិបតេយ្យហើយអ្នកខ្លះជាអ្នកគ្រប់គ្រងលោកស្រី Hillary យ៉ាងខ្លាំងក្លាប៉ុន្តែគ្មានសមាជិកគណៈបកសាធារណរដ្ឋទាល់តែសោះហើយសមាជិកគណៈបកប្រជាធិបតេយ្យម្នាក់ទៀតដែលទើបតែបញ្ចូលថ្មីតើអ្នកគិតថានេះយុត្តិធម៌ដែរឬទេហើយគ្មានការខុបខិតគ្នាទេឬលោក Trump មិនបានអើពើនឹងការពិតដែលថាមានពេលមួយនោះលោក Mueller គឺជាអ្នកចោះឈ្មោះបោះឆ្នោតឲ្យគណៈបកសាធារណរដ្ឋហើយត្រូវបានគេមើលឃើញក្នុងរដ្ឋធានី Washington ថាជារដ្ឋអាជ្ញាលក្ខណៈនយោបាយម្នាក់ដែលការស៊ើបអង្កេតរបស់លោកទៅលើយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោក Trump ត្រូវបានគ្រប់គ្រងដោយសមាជិកគណៈបកប្រជាធិបតេយ្យនិងសមាជិកគណៈបកសាធារណរដ្ឋសំខាន់សំខាន់ដែលគ្រប់គ្រងដោយលោក Mueller ក្នុងការដឹកនាំការស៊ើបអង្កេតនេះលទ្ធផលស្ទង់មតិក្រោយការបោះឆ្នោតក្នុងប្រទេសរុស្ស៊ីបង្ហាញថាលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនបានទទួលជ័យជំនះក្នុងការបោះឆ្នោតប្រធានាធិបតីដែលអាចអនុញ្ញាតឲ្យលោកកាន់តំណែងក្នុងអាណត្តិថ្មីទៀតដោយទទួលបានសម្លេងឆ្នោតគ្រប់គ្រងជាង 73% លោកពូទីនបានកាន់តំណែងជាមេដឹកនាំរុស្ស៊ីអស់រយៈពេល18ឆ្នាំមកហើយលោកពូទីនបានប្រឈមនឹងគូប្រជែងចំនួន7នាក់ប៉ុន្តែពួកគេមិនមែនជាដៃគូប្រកួតប្រជែងពិតប្រាកដដែលគូឲ្យបារម្ភសម្រាប់លោកនោះឡើយបេក្ខជនដទៃទៀតដូចជាតារាក្នុងកម្មវិធីជីវិតពិតនិងអ្នកស្នេហាជាតិជ្រុលនិយមត្រូវបានគេរំពឹងថានឹងទទួលបានសិលឹកឆ្នោតគ្រប់គ្រងតិចតួចប៉ុណ្ណោះការបោះឆ្នោតកាលពីថ្ងៃអាទិត្យត្រូវបានប្រព្រឹត្តក្នុងល្វែងម៉ោងចំនួន11ផ្សេងផ្សេងគ្នាដោយចាប់ផ្ដើមពីប៉ែកខាងកើតនៃប្រទេសរហូតដល់តំបន់បាល់តិចប្រជាពលរដ្ឋជិត109លាននាក់បានចុះឈ្មោះបោះឆ្នោតក្រុមហ៊ុនស្ទង់មតិ VCIOM ដែលជារបស់រដ្ឋព្យាករថាចំនួនពលរដ្ឋដែលបានទៅបោះឆ្នោតនឹងមានចំនួន 71% ក៏ប៉ុន្តែមជ្ឈមណ្ឌលលេវ៉ាដាដែលជាស្ថាប័នស្រាវជ្រាវមិនមែនរដ្ឋាភិបាលរុស្ស៊ីបានធ្វើការស្ទង់មតិមួយកាលពីខែធ្នូដែលបានបង្ហាញថាអ្នកបោះឆ្នោត 58% មានគម្រោងនឹងធ្វើពហិការមិនចូលរួមការបោះឆ្នោតនេះនោះទេទីជួបជុំដ៏កម្រមួយនៅប្រទេសអូស្ត្រាលីកាលពីថ្ងៃសុក្រកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងប្រាប់ក្រុមអ្នកគាំទ្រថាលោកជុនច័ន្ទបុត្រនាយករងវិទ្យុអាស៊ីសេរីផ្សាយជាភាសាខ្មែរគឺជាចារបុរសរបស់លោកនិងថាលោកជុនច័ន្ទបុត្របានសុំឲ្យរដ្ឋាភិបាលរបស់លោកជួយការពារដោយខ្លាចអាមេរិកសម្លាប់ដោយលោកបណ្ឌិតកែមលីនៅថ្ងៃអាទិត្យម្សិលមិញឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសកម្ពុជាលើកឡើងថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីគឺជាការប្រមាថបែបឆ្កួតលបដល់ទំនាក់ទំនងដ៏ល្អរបស់ប្រទេសទាំងពីរកញ្ញាកាន់វិជ្ជានៃ VOA ធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ធំដូចតទៅអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលើកឡើងថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីករណីលោកជុនច័ន្ទបុត្រដែលជាអ្នកសារព័ត៌មានមួយរូបរបស់វិទ្យុអាស៊ីសេរីនៅសហរដ្ឋអាមេរិកថាភ័យខ្លាចមានការសម្លាប់គឺជាការថ្លែងប្រមាថបែបឆ្កួតលបដែលមិនគួរលើកយកមកពិភាក្សាថ្លែងពីខេត្តកំពង់ធំនាព្រឹកថ្ងៃអាទិត្យនេះលោក William Hay អគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាប្រាប់អ្នកសារព័ត៌មានថាលោកហ៊ូចិតចំពោះការនិយាយភ្ជាប់ករណីឃាតកម្មលើលោកបណ្ឌិតកែមលីទៅនឹងលោកហ៊ូតខិនវុទ្ធីហៅជុនច័ន្ទបុត្រនាយករងវិទ្យុអាស៊ីសេរីផ្សាយជាភាសាខ្មែរដែលថាបារម្ភពីសុវត្ថិភាពរបស់ខ្លួននៅសហរដ្ឋអាមេរិកគឺគ្រាន់តែជារឿងឆ្កួតឆ្កួតដែលមិនគួរលើកយកមកនិយាយដោយលោកថាមានអ្នកសារព័ត៌មានជាច្រើនដែលសរសេររិះគន់រដ្ឋាភិបាលអាមេរិកដោយមិនខ្លាចរអាលោកបានបន្ថែមថាអាមេរិកតែងឈរលើគោលការណ៍គោរពសិទ្ធិមនុស្សនិងតែងទាមទារឲ្យមានការស៊ើបអង្កេតឯករាជ្យលើករណីឃាតកម្មលោកបណ្ឌិតកែមលីនិងថាការថ្លែងរបស់លោកហ៊ុនសែននៅប្រទេសអូស្ត្រាលីគឺជាការប្រមាថសហរដ្ឋអាមេរិកដែលមិនអាចទទួលយកបានលោក William Hay បន្ថែមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនគួរថ្លែងពាក់ព័ន្ធនឹងករណីទាំងនេះនៅប្រទេសអូស្ត្រាលីដែលជាប្រទេសប្រជាធិបតេយ្យនិងជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនោះទេលោកមានប្រសាសន៍ជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថា In fact America of course we have the freest most open media environment in the world ចំពោះមុខពិតណាស់អាមេរិកគឺជាប្រទេសដែលបើកឲ្យមានសេរីភាពសារព័ត៌មានខ្លាំងជាងគេលើពិភពលោកខ្ញុំអាចនិយាយថាមិនមែនសុទ្ធតែអ្នកកសែតទាំងអស់សុទ្ធតែភ័យខ្លាចនោះទេដូច្នេះការលើកឡើងដែលថាលោកជុនច័ន្ទបុត្រមានការភ័យខ្លាចនោះគឺគ្រាន់តែជារឿងឆ្កួតឆ្កួតហើយក៏ជារឿងដែលមិនចាំបាច់លើកឡើងសម្រាប់ការពិភាក្សានោះផងដែរ
ការលើកឡើងរបស់លោក William Hay ធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃសុក្រថ្លែងថាលោកជនច័ន្ទបុត្រនាយករងវិទ្យុអាស៊ីសេរីផ្សាយជាភាសាខ្មែរដែលកំពុងធ្វើការនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកគឺជាចារកម្មរបស់លោកលោកបន្ថែមថាលោកជនច័ន្ទបុត្របានជួបជាមួយលោកម៉ៅសុផាន់មេបញ្ជាការកងពលតូចលេខ70ដោយសុំឲ្យលោកម៉ៅសុផាន់ជួយការពារព្រោះខ្លាចអាមេរិកសម្លាប់ដោយលោកបណ្ឌិតកែមលីលោកហ៊ុនសែនថ្លែងទៅកាន់ពលរដ្ឋកម្ពុជាដែលចូលរួមទទួលស្វាគមន៍លោកក្នុងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីកាលពីថ្ងៃសុក្រថាជនច័ន្ទបុត្របានទៅជួបបន្ទប់សម្ដែងឯងម៉ៅសុផាន់មេបញ្ជាការកងពលតូច70មុនជនច័ន្ទបុត្រជួបហ៊ុនម៉ាណែតកូនប្រុសរបស់ខ្ញុំតើជនច័ន្ទបុត្រគាត់និយាយថាម៉េចទេគាត់សុំឲ្យបន្ទប់សម្ដែងឯងម៉ៅសុផាន់ជួយការពារផងបរិយ័តពូអាមេរិកសម្រាប់ដោយកែមលីលោកបណ្ឌិតកែមលីត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់ក្នុងហាងលក់កាហ្វេមួយកន្លែងកណ្ដាលរាជធានីភ្នំពេញកាលពីពាក់កណ្ដាលឆ្នាំ2016ដែលការបាញ់ប្រហារនេះកើតឡើងតែប៉ុន្មានថ្ងៃប៉ុណ្ណោះក្រោយការអត្ថាធិប្បាយរបស់លោកលើរបាយការណ៍របស់អង្គការ Global Witness ស្ដីពីជំនួយរបស់ក្រុមគ្រួសារលោកហ៊ុនសែនប៉ុន្មានម៉ោងក្រោយការបាញ់សម្លាប់លោកកែមលីបរិះម្នាក់ដែលអះអាងថាខ្លួនឈ្មោះជប់សម្លាប់ត្រូវបានឃាត់ខ្លួននិងអះអាងថាជាឃាតករសម្លាប់លោកកែមលីដោយថាលោកកែមលីជំពាក់លុយខ្លួនជាង3000ដុល្លារមិនព្រមសងក្រោយមកជនឈ្មោះជប់សម្លាប់ត្រូវបានតុលាការរាជធានីភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទឃាតកម្មគិតទុកជាមុនបើទោះជាមានមន្ទិលពីក្រុមគ្រួសារនិងសាធារណជនថាជប់សម្លាប់ជាឃាតករសព្វនិម្មិតក៏ដោយលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបដិសេធមិនធ្វើអត្ថាធិប្បាយពាក់ព័ន្ធនឹងការលើកឡើងរបស់លោក William Hay នោះទេទោះយ៉ាងណាលោកថាការដែលលោកនាយករដ្ឋមន្ត្រីលើកឡើងថាលោកជុនច័ន្ទបុត្រមានការភ័យខ្លាចអាមេរិកសម្រាប់ដោយលោកកែមលីគឺសុទ្ធតែជាការពិតព្រមទាំងមានភ័ស្តុតាងនិងសាក្សីត្រឹមត្រូវការដែលលោកជុនច័ន្ទបុត្រនិយាយយ៉ាងម៉េចអានេះគឺសម្ដេចក្តាប់បានសម្ដេចជាតតាងជូនដល់បងប្អូនខ្មែរនៅអូស្ត្រាលីដើម្បីជ្រាបយ៉ាងនេះខ្ញុំអាចនឹងវាយតម្លៃថាជាការបដាគឺព្រោះវាមានសក្តីដូចឯដំឧត្តមសេនីយ៍ម៉ៅសុផាន់ក៏ដូចជាឯដំឧត្តមសេនីយ៍ហ៊ុនម៉ាណែតជាដើមហ្នឹងគឺថាសម្ដេចមានខុសតាំងមានសក្តី VOA មិនអាចតាក់ទងសំខាន់អធិប្បាយពីលោកម៉ៅសុផាន់មេបញ្ជាការកងពលតូចលេខ70និងកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតដែលជាមេបញ្ជាការនៃបញ្ជាការដ្ឋានកងកម្លាំងពិសេសប្រឆាំងភេរវកម្មនៃក្រសួងការពារជាតិកម្ពុជានិងជាមេបញ្ជាការកងអង្គរក្សរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទេរហូតដល់ល្ងាចថ្ងៃអាទិត្យនេះលោកជុនច័ន្ទបុត្រត្រូវបានគេស្គាល់ថាជាអ្នកសារព័ត៌មាននិងជាអ្នកធ្វើអត្ថាធិប្បាយព័ត៌មានមួយរូបដែលតែងនិយាយរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនធ្ងន់ធ្ងរមិនសមចិត្តមាត់កាលពីចុងខែមេសាឆ្នាំ2017កន្លងទៅលោកជុនច័ន្ទបុត្រត្រូវបានតុលាការកោះហៅចូលទៅសាកសួរក្រោយអាជ្ញាធរចោទលោកថាលោកបានផ្ដល់សេចក្តីប្រកាសដោយភូតកុហកនិងបន្លំខ្លួនចូលក្នុងពន្ធនាគារការនេះធ្វើឲ្យមានដីការនាំខ្លួនលោកជុនច័ន្ទបុត្រក្រោយបន្តិចដែលលោកបានចាកចេញពីប្រទេសកម្ពុជាត្រឡប់ទៅសហរដ្ឋអាមេរិកវិញក្រោយការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលចោទលោកជុនច័ន្ទបុត្រថាជាគិញសម្ងាត់របស់រដ្ឋាភិបាលក្រុងភ្នំពេញនិងខ្លាចត្រូវគេសម្លាប់ដោយលោកកែមលីលោកជុនច័ន្ទបុត្រនាយករងវិទ្យុអាស៊ីសេរីផ្សាយជាភាសាខ្មែរបានថ្លែងក្នុងកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុអាស៊ីសេរីនៅល្ងាចថ្ងៃសុក្រដដែលនោះថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីគឺជារឿងដែលគួរឲ្យអស់សំណើចលោកបន្ថែមថាលោកសុំមិនមានយោបល់លើការថ្លែងរបស់លោកហ៊ុនសែនដែលលោកគ្រាន់តែស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចូលរួមក្នុងវេទិកាវិទ្យុអាស៊ីសេរីតទល់ជាមួយលោកដើម្បីបញ្ជាក់លើករណីនេះគឺជាឱកាសសូមអញ្ជើញលោកនាយករដ្ឋមន្ត្រីមកធ្វើជាវាគ្មិនក្នុងនីតិវេទិកាអ្នកស្ដាប់របស់វិទ្យុអាស៊ីសេរីយើងម្ដងហើយពេលនោះលោកអាចនាំយកភ័ស្តុតាងទាំងឡាយណាដែលថាខ្ញុំបានស្នើកិច្ចការពីលោកដើម្បីកុំឲ្យអាមេរិកសម្លាប់ខ្ញុំដូចតែសម្លាប់លោកកែមលីឬក៏លោកអាចបង្ហាញភ័ស្តុតាងទាំងអស់ណាដែលតាក់ទងនឹងរឿងខ្ញុំយកមកលាតត្រដាងដោយសេរីទាំងអស់ចុះហើយពេលនោះយើងខ្ញុំក៏នឹងមានឱកាសសាកសួរតទល់គ្នាជាមួយលោកផ្ទាល់ទោះជាយ៉ាងណាគេឃើញវីដេអូដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហោះដោយផ្សាយផ្ទាល់លើទំព័រ Facebook របស់លោកកាលពីល្ងាចថ្ងៃសុក្រត្រូវបានបង្ហោះឡើងវិញនៅយប់ថ្ងៃសៅរ៍ដោយមិនមានចំណុចនិយាយអំពីលោកជុនច័ន្ទបុត្រដោយវីដេអូដែលបានផ្សាយផ្ទាល់កាលពីល្ងាចថ្ងៃសុក្រនោះទេចំណែកគេហទំព័រអង្គភាពព័ត៌មាន Fresh News ដែលស្និទ្ធនឹងរដ្ឋាភិបាលលោកហ៊ុនសែននៅព្រឹកថ្ងៃអាទិត្យនេះក៏បានលុបចោលអត្ថបទមួយចំនួនដែលបានផ្សាយពីការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាលោកជុនច័ន្ទបុត្រជាចារកម្មរបស់លោកនិងអត្ថបទមួយចំនួនទៀតដែលផ្សាយថាលោកជុនច័ន្ទបុត្រស្នើឲ្យរដ្ឋាភិបាលលោកហ៊ុនសែនជួយដោយបារម្ភខ្លាចអាមេរិកសម្រាប់ដោយលោកបណ្ឌិតកែមលីក៏ត្រូវបានអង្គភាពព័ត៌មានមួយនេះលុបចោលផងដែរ
ចាប់តាំងពីពេលដែលកម្ពុជាបានងាកទៅស្និទ្ធស្នាលជាមួយរដ្ឋាភិបាលចិនកុម្មុយនីសគេឃើញថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកដែលជាបិតាប្រជាធិបតេយ្យតែមានភាពរកាំរកូសជាញឹកញាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអតីតកម្មាភិបាលខ្មែរក្រហមមួយរូបនិងជានាយករដ្ឋមន្ត្រីដែលកាន់អំណាចអស់រយៈពេលជាង3ទសវត្សរ៍មកហើយនោះតែងពង្រីកវោហារសាស្ត្ររបស់លោកប្រឆាំងនឹងសហរដ្ឋអាមេរិកថាជាអ្នកស្ថិតនៅពីក្រោយគណៈបកប្រឆាំងក្នុងការរៀបគម្រោងផ្តួលរំលំរដ្ឋាភិបាលកម្ពុជាទាំងលោកហ៊ុនសែនផ្ទាល់និងមន្ត្រីរដ្ឋាភិបាលក្រមអាវ៉ាត់របស់លោកតែងនិយាយប្រហាអាយកៈរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោកវីលៀមហៃជាច្រើនលើកថាលោកព្យាយាមជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាព្រមទាំងបានស្នើឲ្យលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំឲ្យស្ដីបន្ទោសលោកវីលៀមហៃទៀតផងលោកវីលៀមហៃបន្ថែមថាបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់កំពុងព្យាយាមវាយប្រហារសហរដ្ឋអាមេរិកក៏ដោយប៉ុន្តែលោកថាសហរដ្ឋអាមេរិកបាននឹងកំពុងតែបដិញ្ញាចិត្តក្នុងការពង្រឹងទំនាក់ទំនងរវាងប្រជាជនកម្ពុជានិងសហរដ្ឋអាមេរិកតាមរយៈការចែករំលែកនិងផ្លាស់ប្ដូរសិល្បៈវប្បធម៌ទៅវិញទៅមករាយការណ៍ពីខេត្តកំពង់ធំនាងខ្ញុំកាន់វិជ្ជា VOA បន្ទាប់ពីបានរួមគ្នាជាសាខាគណៈបកសង្គ្រោះជាតិអាមេរិកឋានៈដឹកនាំគណៈបកនេះកំពុងតែរៀបចំយុទ្ធសាស្ត្រជួយបង្កើនសកម្មភាពអ្នកគាំទ្រនៅឋានៈមូលដ្ឋានស្របពេលដែលឋានៈដឹកនាំធ្វើសកម្មភាពការទូតនៅក្រៅប្រទេសលោកម៉ែងកំសែងនៃ VOA បានសម្ភាសតាមទូរស័ព្ទជាមួយនឹងលោកអង្គរិទ្ធីប្រធានគណៈបកសង្គ្រោះជាតិអាមេរិកនិងលោកជាកំលីអនុប្រធានសូមអរលោកអ្នកស្ដាប់សេចក្តីដកស្រង់ភាគទី2នៃបទសម្ភាសនេះដូចតទៅឥឡូវនេះខ្ញុំបន្តទៅការងារដែលជា PA នឹងបន្តឬក៏ថាតែគណៈបកសង្គ្រោះជាតិអាមេរិកនឹងបន្តនៅពេលបច្ចុប្បន្នឃើញលោកសំរងស៊ីលោកបានបង្កើតចលនាសង្គ្រោះជាតិមួយហើយពីដើមដំបូងឃើញលោកគង់រធីក៏បានចូលរួមដែរប៉ុន្តែក្រោយមកក៏ដកខ្លួនទៅវិញទៅតើលោកអង្គរធីនឹងនាំគណៈបកសង្គ្រោះជាតិអាមេរិកនេះចូលរួមជាមួយនឹងចលនាសង្គ្រោះជាតិទេបាទបាទចំពោះការដែលចលនាសង្គ្រោះជាតិចេញមុខមកដើម្បីជួយកិច្ចការស្របជាមួយកិច្ចការដែលសហបាសង្គ្រោះជាតិកំពុងតែធ្វើហ្នឹងគឺថាមកខ្ញុំបានចូលរួមធ្វើកិច្ចការខ្ញុំចូលព្រមមែនប៉ុន្តែខ្ញុំបានសន្យាថាបើមិនជំនាញការបាច់បាក់ដឹកការណាមួយខ្ញុំមិនសូមដកវន្តថយព្រោះគោលការខ្ញុំគឺការពង្រួមឲ្យមានគណៈបច្ចេកទេសមួយអញ្ចឹងមកខ្ញុំសូមដកវន្តថយណាព្រោះខ្ញុំបានបញ្ជាក់ពីដើមអញ្ចឹងគឺថាកិច្ចការរបស់សង្គ្រោះជាតិគឺដឹកនាំទៅរកពិភពជាតិទៅពុតនៅប្រទេសកម្ពុជាឲ្យរួញច្រានអន្តរជាតិនឹងថាបើឲ្យដោះលែងកម្មសិក្សានឹងអនុមនសិការជាតិដោយឥតលក្ខខណ្ឌឲ្យសង្គមជាតិមានដំណើរការឡើងវិញហើយមានការបោះឆ្នោតតំពេញចិត្តធរនៅមានការមើលការត្រូវទទួលនិតដោយអង្គអន្តរជាតិផងបាទអញ្ចឹងថាគោលការណ៍យើងនឹងបន្តរំលឹកទៀតដើម្បីដកហ៊ុនថយដើម្បីពង្រឹងសង្គមជាតិយើងឲ្យកាន់ឲ្យរឹងមាំនៅក្រៅប្រទេសដូចខ្ញុំបានលើកឡើងអញ្ចឹងវាចលនាដូចខ្ញុំបានលើកឡើងអញ្ចឹងចលនាគូជាក្តីចលនាណាមួយក្តីតែធ្វើការងារមានទឹកដៅនិងមានគោលម្ដងដូចយើងដែរដូចគូជាដែរយើងនឹងគ្រប់តនៅកិច្ចការរបស់គេណាព្រោះតែយើងមិនមែនជាសមាជិករបស់គេទេយើងគ្រប់តយើងអត់ប្រឆាំងទេនៅចលនាដែលមានគោលការណ៍តាមបែបធម៌លោកគិតទៅដៃហើយមានគោលការណ៍តែមួយដែលយើងដែរយើងនឹងគ្រប់តនៅទង្វើរបស់គេពីការងារដែលយើងត្រូវធ្វើហើយយើងត្រូវតែជំរុញចោលនៅកម្មទិលសង្ស័យណាមួយដែលនាំមកនឹងការបាច់បាក់ដែលនាំមកនឹងការបន្ថយសកម្មភាពរបស់យើងដែលកំពុងតែធ្វើដំណើរទៅមុខលោកទៅរកភាពដើម្បីរកសន្តិភាពក្នុងបងប្អូនយើងនៅប្រទេសកម្ពុជាបាទបាទលោករដ្ឋីការបោះឆ្នោតជាតិនឹងរៀបចំឡើងនៅថ្ងៃទី29ខែកក្កដាខាងមុខនេះហើយគឺបើគិតពីពេលវេលាមិនសល់ជាច្រើនប្រមាណទេតើលោកគិតថាគណៈបកសង្គ្រោះជាតិគួរតែចូលរួមក្នុងការបោះឆ្នោតជាតិនេះដែរឬទេឬក៏ត្រូវដកខ្លួនមកពិចារណាថាតើចូលរួមឬមិនចូលរួមបាទបាទរឿងដែលយើងថារឿងការចូលរួមការបោះឆ្នោតនេះគឺជាចំណុចមួយដែលយើងត្រូវតែធ្វើការជាមួយថ្នាក់ដឹកនាំយើង
របស់អ្នកសុខជាតិបាទដើម្បីរកអនុបាយអាចតែយើងត្រូវធ្វើយ៉ាងម៉េចបើសិនណាជាអ្នកសុខជាតិត្រូវអាចមិនសូវសារពីវាខ្លីបើសិនជាពីវាណានអនុញ្ញាតតែយើងធ្វើយ៉ាងម៉េចយើងនឹងបន្តការធ្វើការងារខ្ញុំបានខ្ញុំនឹងលោកកំលីបាននិយាយជាមួយលោកចាំពញ្ញាសមមិនចំណាយដែរអញ្ចឹងយើងកំពុងតែអង្គុយជជែកគ្នាដើម្បីតើយើងរកមកពួយណាមួយទៀតបើសិនជានយោបាយរបស់យើងទៅយ៉ាងស្ទះវិជាគិការមួយដែលយើងត្រូវតែរៀបចំជាមួយថ្នាក់ដឹកនាំយើងអញ្ចឹងហើយបានជាសំខាន់គឺថាយើងដាច់ខាតទៅតែជាសាខារបស់អ្នកជាតិដើម្បីយកសម្លេងក្នុងការរកយន្តការយោបាយថ្មីជួយថ្នាក់ដឹកនាំជាតិសូមអរគុណច្រើនម្សិលមិញនៅខាងរដ្ឋ Illinois ទីក្រុង Chicago លោកសមាជិកប្រសិទ្ធិសហរដ្ឋអាមេរិកដល់ល្បីឈ្មោះគឺលោក Dick Durbin បានឆ្លើយសំណួររបស់អ្នកចូលរួមស្ដាប់នោះគាត់បានលើកពីថាការបោះឆ្នោតខាងមុខបើសិនជាមិនមានគណបកសង្គ្រោះជាតិចូលរួមទេគឺប្រហែលជាមិនស្របតាមស្តង់ដារសហរដ្ឋអាមេរិកដែលអធិនីមានការចូលរួមជីវិតនយោបាយដោយពេញលេញពីគ្រប់ភាគីទេគឺយន្តការដែលមានគឺអង្គការសហប្រជាជាតិដែលធ្វើដែលសហរដ្ឋអាមេរិកនឹងធ្វើឬក៏អាចនឹងមានទណ្ឌកម្មទៅលើប្រទេសកម្ពុជាតើលោកយល់ថាកម្ពុជានឹងអាចឈានទៅដល់កម្រិតនេះទេបាទខ្ញុំថាសង្ឃាយនេះគឺថាលោកនាយករដ្ឋមន្ត្រីសែនកំពុងតែដើរទៅមួយតែមិនអាចរົບជាប់ចេញបានបាទអញ្ចឹងជាការណាមួយដែលចេញមកដើម្បីកុំឲ្យមានភាពអាម៉ាស់មុខទាំងសងខាងខ្ញុំថាតែអាចធ្វើបានអញ្ចឹងបើសិនណាជានេះចឹងហើយបានថានយោបាយគឺជាសំខាន់ទីផ្សាយជាការជួយការងារតាមការពិភាក្សានិងការដោះស្រាយតាមស្ថិតសន្តិវិធីជាពិសេសប្រទេសយើងដែលកំពុងតែជួបនៅសេចក្តីដែលដោះស្រាយនេះថាទៅតែអង្គុយការជួបសន្និទអំពីអង្គការសហវិជាសម្រាប់យកព្រមនៅតាមការយោបាយណាមួយដែលសំស្របបាទអញ្ចឹងមកថាសំខាន់គឺថាយើងធ្វើដំណោះស្រាយណាមួយរួមគ្នាដើម្បីរកវិធីសាស្ត្ររួមក្នុងការដោះស្រាយជាមួយកម្ពុជាម្ខាងបាក់មុខម្ខាងទៀតអាងយ៉ាងដល់ការណាមួយយើងត្រូវតែសន្តាប្រហែលជាអាចកើតដោយសារតែលោកហ៊ុនសែនក៏មិនជឿថាគាត់មិនចង់រកវិធីទៅដោះស្រាយតាមស្ថិតសន្តិវិធីទេព្រោះថាសម្ងាត់គឺថាយើងស្ទើរតែរកដំណោះស្រាយណាមួយដែលគាត់អាចយកបានយើងអាចយកបានតែបងប្អូនយើងតែខ្លាចថ្ងៃគឺខ្លាចតែដាក់ដំណោះស្រាយរកសន្តិភាពដោយមានការជជែកគ្នាក្នុងសហគមន៍ណាប់ប្រឆាំងអញ្ចឹងក្នុងការគូការណាក៏ដោយបើសិនជាអន្តរជាតិបំរុងធ្វើដំណោះស្រាយណាមួយគឺថាសំខាន់គឺសូមឲ្យសហគមន៍យើងអស់ជជែកគ្នាអំពីយន្តការយោបាយទៅតាមដំណោះស្រាយណាមួយដែលយើងអាចទទួលបានដំណោះស្រាយណាមួយយើងអាចទទួលបានវិធីកាសំខាន់យើងមិនអាចយកដំណោះស្រាយមួយដែលចេញមកពីបុគ្គលឬក៏ពីអន្តរជាតិដែលចង់ធ្វើដំណោះស្រាយដែលមានការចូលរួមពីខាងគណៈប្រជាឆាំងឬក៏គោលការណ៍យោបាយពីគណៈប្រជាឆាំងឬបាទបាទសូមអរគុណឥឡូវនេះសំណួរចុងក្រោយនេះបុគ្គលជូនលោកជាកំលីពីព្រោះឲ្យលោកក៏ជាអតីតប្រធានរបស់គណៈបកសង្គ្រោះជាតិនៅទ្វីបអាមេរិកខាងជើងបាទតើលោកយល់យ៉ាងម៉េចដែរឬសំណួរដដែលដែលខ្ញុំបានសួរទៅលោកអង្គរដ្ឋាភិបាលនេះបាទបាទចំពោះខ្ញុំខ្ញុំយល់ថារដ្ឋាភិបាលភ្នំពេញត្រូវតែមានដំណោះស្រាយជាមួយនឹងគណៈបកសង្គ្រោះជាតិហើយត្រូវតែផ្ដល់អធិភាពឲ្យគណៈបកសង្គ្រោះជាតិចូលប្រឡូកក្នុងការបោះឆ្នោតហើយត្រូវតែដោះលែងលោកប្រធានគណៈសុខានិងអ្នកទោសម្នាក់តការមួយចំនួនទៀតដល់គ្មានលក្ខខណ្ឌដើម្បីឲ្យលោករិទ្ធិតាទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតនៅខែកក្កដាខាងមុខនេះបើមិនដូច្នេះទេគឺប្រទេសកម្ពុជាយើងនឹងទទួលសម្ពាធអន្តរជាតិដោយការបោះឆ្នោតគ្មានការទទួលស្គាល់ពីអន្តរជាតិបាទសូមអរគុណលោកទាំងពីរគឺលោកអង្គរធីដែលជាប្រធានថ្មីនៃគណៈបក្សសង្គ្រោះជាតិអាមេរិក NCNPA ហើយនិងលោកជាកំលីដែលជាអនុប្រធាននៅពេលដែលបានរួមរុំគ្នាឲ្យផ្ដល់ឱកាសនេះផ្ដល់បទសម្ភាសន៍ដល់ VOA ព្រមទាំងបកស្រាយនៅបញ្ហាផ្ទៃក្នុងមួយចំនួននិងអតិភិបដែលត្រូវដោះស្រាយសូមជម្រាបលាលោកទាំងពីរត្រឹមនេះប៉ុណ្ណេះបាទអ
អរគុណបងកំសែងបាទបាទអរគុណលោកកំសែងអស់លោកអ្នកទើបតែបានស្ដាប់ភាគទី2នៃសេចក្តីដកស្រង់បទសម្ភាសដែលមាន2ភាគរបស់លោកម៉ែនកំសែងនៃ VOA ជាមួយនឹងលោកអង្គរិទ្ធីនិងលោកជាកំលីប្រធាននិងអនុប្រធានគណៈបកសង្គ្រោះជាតិអាមេរិកបើសិនជាអស់លោកអ្នកចង់ស្ដាប់បទសម្ភាសនេះទាំងស្រុងសូមចូលទៅក្នុងគេហទំព័ររបស់យើងតាមអាសយដ្ឋាន www.khmervnews.com សូមអរគុណនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA សំឡេងចំនួនថ្មីដែលមានវាគ្មិនគឺលោកស៊ឹមច័ន្ទគិរីរតស្ថាបនិកនៃក្រុមហ៊ុនបញ្ជីលោកនឹងពិភាក្សាពីប្រធានបទដំណើរការនៅវិស័យបច្ចេកវិទ្យាហិរញ្ញវត្ថុក្នុងប្រទេសកម្ពុជាតទៅនេះនាងហុងចិន្តាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមជឿនចិន្តាបាទចាសសូមអរគុណលោកពូជីនអង្គនីតិបញ្ញត្តិផ្លូវការរបស់ចិនកាលពីថ្ងៃអាទិត្យបានបោះឆ្នោតអនុម័តទៅលើការតែងតាំងលោកលីខឺជៀងជាមេដឹកនាំកម្ពុជាលំដាប់ទី2នៃគណៈបកកុម្មុយនីសចិនដែលកាន់អំណាចនៅក្នុងប្រទេសនេះសភាប្រជាជនចិនដែលមានអំណាចមហិមាបានបោះឆ្នោតសម្លេង2964ទល់នឹង2ដើម្បីសម្រេចតែងតាំងលោកលីឲ្យកាន់អំណាចនៅក្នុងអាណត្តិទី2ជានាយករដ្ឋមន្ត្រីចិនយោងតាមទីភ្នាក់ងារសារព័ត៌មានស៊ិនហួររបស់រដ្ឋក្នុងប្រទេសចិនលោកលីបានមានប្រសាសន៍ក្រោយពីស្បុតចូលកាន់តំណែងថាខ្ញុំសន្យាថានឹងស្មោះស្ម័គ្រចំពោះរដ្ឋធម្មនុញ្ញនៃប្រជាមានិតប្រជាជនចិនការពារសមត្ថកិច្ចនៃរដ្ឋធម្មនុញ្ញបំពេញកាតព្វកិច្ចរបស់ខ្ញុំតាមផ្លូវច្បាប់ស្មោះត្រង់នឹងប្រទេសនេះនិងប្រជាជនទាំងមូលបដិញ្ញានឹងស្មោះត្រង់នៅក្នុងកាតព្វកិច្ចរបស់ខ្ញុំកាលពីមុននាយករដ្ឋមន្ត្រីចិនកាន់តួនាទីជាមន្ត្រីសេដ្ឋកិច្ចកំពូលនៅក្នុងប្រទេសប៉ុន្តែឥឡូវនេះលោកប្រធានាធិបតីស៊ីជីនពីងបានបែងចែកកាតព្វកិច្ចដ៏សំខាន់នេះតាមរយៈការតែងតាំងលោកខ្លួនឯងឲ្យដឹកនាំលើកំណែទម្រង់សេដ្ឋកិច្ចនិងឧស្សាហកម្មរបស់រដ្ឋប្រធានាធិបតីទូគីលោករេស៊ីបតៃយីបអឺដូកានបាននិយាយថាផ្នែកកណ្ដាលនៃតំបន់អាហ្វ្រីនត្រូវបានកងកម្លាំងទូគីនិងសម្ព័ន្ធមិត្តស៊ីរីត្រួតត្រាបានទាំងស្រុងហើយលោកនិយាយទៀតថាទង់ជាតិទូគីត្រូវបានលើកឡើងនៅក្នុងក្រុងនោះទីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ថាអ្នកនាំពាក្យម្នាក់របស់អ្នកប្រយុទ្ធនិងពួកឧទាមរបស់ស៊ីរីដែលគ្រប់គ្រងដោយទូគីនោះបាននិយាយកាលពីមុននេះថាពួកឧទាមបានចូលដល់តំបន់អាហ្វ្រីនមុនពេលព្រឹកព្រហៀមកាលពីថ្ងៃអាទិត្យហើយថាកងកម្លាំងខើត YPG បានដកខ្លួនចេញអស់ហើយកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកបានប្រកបដោយសុខមង្គលគ្រប់ប្រការ